សួស្តីបងប្អូនគ្នាសូមស្វាគមន៍មកកាន់ Channel ខ្ញុំម្ដងទៀតអញ្ចឹងថ្ងៃនេះគឺខ្ញុំចង់បង្ហាញពីកម្មវិធី Adobe Premiere Adobe Premiere Rush អញ្ចឹងកម្មវិធី Adobe Premiere Rush នេះគឺជាកម្មវិធីថ្មីដែលមាននៅលើ Android ដែលវា support នៅលើ Android ហើយសម្ងៃប៉ុន្តែកាលមុនគឺវាអត់ support នៅលើ Android ទេវាមានតែនៅលើពួក iPhone ឬក៏ពួក iOS ហើយយីតឡើងវា free ទេអញ្ចឹងណាប៉ុន្តែឥឡូវនេះវាបានអ្នកទៅសេក្រុមហ៊ុន Adobe បានទៅសេ program ឲ្យវា support ជាមួយនឹងពពួក Android ប៉ុន្តែជួយទៅជា support ក៏ដោយប៉ុន្តែវា support បានតែប្រមាណទូរស័ព្ទប្រមាណទេដែលទូរស័ព្ទហ្នឹងគឺចាប់ពីប្រភេទ Android 9 Pi or P អញ្ចឹងណា Android 9 Pi ឬក៏ Android 9 P ដែលវាប្រព័ន្ធបត្តិការ Android ចាប់ពី Android 9 ចុចទៅបានអាចទៅលើវាបានហើយមាន Android 9ហើយបន្តមកទៀតរឹសទៀត Android 9ហ្នឹងមិនមែនជា Android 9ហើយរឹសប្រភេទទូរស័ព្ទទៀតដែលមានសត្រកដែលប្រភេទ chip ខ្លាំងខ្លាំងមានដូចជា Samsung Galaxy S10 S10 Plus S9 S9 Plus Note 9 Note 8ហើយនឹង S10e អញ្ចឹងចំពោះ Samsung គឺមាន3 4 5 model នេះដែលអាច support ជាមួយនឹងកម្មវិធីនេះបានហើយមាន Google Pixel 3 Google Pixel 3 XL Pixel 2 Pixel 2 XL ហើយនឹង OnePlus 6T ហើយយើងសង្ឃឹមថាវានឹងឆាប់ៗនេះគឺវានឹងបានទ្រង់ទ្រាយទៅដល់កម្មវិធីទៅដល់ទូរស័ព្ទ Android ផ្សេងទៀតអញ្ចឹងបើយើងចង់ចង់ទៅលើវាគឺយើងចូលតាមលេខ here នេះ click here នេះមកគឺវានឹង link ទៅក្នុង Play Store យើងតែម្ដងអញ្ចឹងសូមអធិស្ឋានដោយសារតែ Play Store របស់ខ្ញុំនឹងវាដាក់ថានេះ your device compatible version បើណា version ខ្ញុំមកដល់ទេអញ្ចឹងខ្ញុំអាចទៅលើបានទេអញ្ចឹងណាអញ្ចឹងទៅតែចាប់ពីពួក Samsung S Note 8ហើយនិង S9 ឡើងមកអាចទៅលើបានខ្ញុំប្រើ Huawei ប្រើទៅលើបានទេអញ្ចឹងណាអញ្ចឹងអានេះគឺវាមានម៉ូហើយបណ្ណាកម្មវិធីនេះគឺវាកំពុងតែឡើងមកហើយអញ្ចឹងវាប្រើស្រួលកម្មវិធីនេះប្រើស្រួលខ្ញុំធ្លាប់ប្រើខ្ញុំធ្លាប់បង្ហាញនៅក្នុង iPad ហើយគឺវា free ហើយវាប្រើស្រួលទៀតអញ្ចឹងសង្ឃឹមថាវានឹងអោយទូរស័ព្ទយើងធម្មតាធម្មតាទៅលើបានដែរដល់ពួកពញីទៅទូរស័ព្ទ Android រកកម្មវិធីកាត់តវីដេអូអត់មានទេតែកម្មវិធីកាត់តវីដេអូ Adobe Rush Premiere ហ្នឹងគឺ Adobe Premiere ហ្នឹងគឺល្អល្អជាងខាន Master អស់លុយប្រើវាអស់លុយអញ្ចឹងបើយើងបាន Adobe Premiere ហ្នឹងគឺវា free អញ្ចឹងវិញអញ្ចឹងយើងអាចប្រើប្រាស់ទៅកាត់តវីដេអូស្រួលប៉ុន្តែកាត់ត online Adobe Premiere ប្រើ online ប្រើ internet ប៉ុន្តែពួកខាន Master អត់ប្រើ internet ទេអញ្ចឹងវាខុសគ្នាអញ្ចឹងប៉ុន្តែវា freeតែ Khai Master of 3D អញ្ចឹងវីដេអូខ្ញុំមានប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា